បាទសូមគោរពជំរាបសួរប្រិយមិត្តជាទីមេត្រីពិតជាមិនគួរឲ្យជឿពីក្មេងស្រីស្មូតតាមវត្តឥឡូវខ្លាចជាដៃគូជាមួយកម្ពុជាតារាចម្រៀងប្រៀបសវត្តបន្ទាប់ពីមានការវិវត្តខ្លួនជាតារាចម្រៀងអាជីពពេញលេងក្រោយបានចុះកងត្រាជាមួយផលិតកម្មកលាក់ស៊ីនវត្រាជីវិតរបស់តារាចម្រៀងស្រីវ័យក្មេងកញ្ញាតាន់ច័ន្ទសីមា បានផ្លាស់ប្ដូរ180ដឺក្រេយ៉ាងលឿនបំផុតដោយការនៅអតីតកាលនាងគឺជាសិស្សជ័យលាភីស្មូតកំណាបលេខ1ប្រចាំនៅខេត្តតាកែវហើយក្មេងស្រីម្នាក់នេះក៏មិនធ្លាប់ឡើយគិតថាអាចខ្លាយខ្លួនជាតារាចម្រៀងល្បីហើយអាចច្រៀងជាមួយកម្ពុជាតារាចម្រៀងប្រៀបសវត្តដោយសពថ្ងៃនេះដែរកញ្ញាតាន់ច័ន្ទសីមាគឺជាក្មេងដែលមាននិស្ស័យខាងសិល្បៈតាំងពីកំណើតហើយនាងមានដើមកំណើតមកពីខេត្តតាកែវដែលមានឪពុក ជាមន្ត្រីរាជការនិងម្ដាយជាស្ត្រីមេផ្ទះនាងជាកូនទី3ក្នុងចំណោមបួននាក់សុទ្ធតែស្រីសីមាមាននិស្ស័យលើសិល្បៈតន្ត្រីតាំងពីតូចៗមកពោលគឺតាំងពីនាងមានអាយុ 5 ឆ្នាំមកម្ល៉េះការនៅសិក្សានៅឯស្រុកកំណើតនាងធ្លាប់ជាសិស្សជាលិភីស្មូតកំណាបលេខ1ប្រចាំខេត្តតាកែវ ដោយនិស្ស័យសិល្បៈដោះដាលក្នុងចិត្តតាំងពីនាយបែបនេះផ្សំនឹងការសិក្សាបញ្ចប់ថ្នាក់ទី 12 ផងសីមាបានសម្រេចចិត្តចាក់ចោលភូមិស្រុកឡើងមកបន្តការសិក្សានៅភ្នំពេញនាដើមឆ្នាំ 2017 នៅក្នុងនោះដែរនាងទើបមានអាយុត្រឹមតែ17 ឆ្នាំប៉ុណ្ណោះតារាចម្រៀងស្រីតូចច្រឡឹងរូបនេះក៏បានប្រាប់ទៀតថានៅលើដីទីក្រុង គឺមានតែនាងម្នាក់ឯងគ្មានក្រុមគ្រួសារសាច់ញាតិអ្វីអាចពឹងពាក់បានឡើយដូចនេះហើយរឿងដែលត្រូវធ្វើគឺត្រូវខំរៀនដោយខ្លួនឯងព្រោះស្ថានភាពគ្រួសាររបស់នាងក៏មិនជាធូរធារដែរស្ថានភាពនេះសីមាប្រាប់ថាសំអាងលើទេពកោសល្យសិល្បៈចម្រៀងរបស់នាងនាងក៏ចេញរកការងារធ្វើហើយចាត់ជាភ័ព្វល្អនៅក្នុងពាក់កណ្ដាលឆ្នាំ 2017 នាងត្រូវបានថៅកែហាងមួយព្រមទទួលយកនាងធ្វើជាតារាចម្រៀងក្នុងហាងរបស់ខ្លួនហើយពេលនោះជីវិតតស៊ូជាអ្នករៀនផងធ្វើការផងក៏បានចាប់ផ្ដើមចូលច្រៀងក្នុងហាងខាងលើនោះសីមាត្រូវបានថៅកែផ្ដល់ប្រាក់ខែ $450 ក្នុងមួយខែចំនួននេះនាងលើកឡើងថាសមល្មមនឹងអាចឲ្យនាងរស់បានណាស់ទៅហើយហើយរឹតតែសប្បាយចិត្តទៅទៀត ព្រោះនាងមិនដែលសង្ឃឹមថាសមត្ថភាពច្រៀងរបស់នាងដែលធ្វើទៅតាមវិស័យនោះសោះអាចឲ្យនាងរកចំណូលបានសមគួរសម្រាប់ផ្គត់ផ្គង់ខ្លួនឯងនិងផ្គត់ផ្គង់ការសិក្សាថែមទៀតក្រោយពីច្រៀងនៅក្នុងហាងបានមួយរយៈធំនាងក៏បានឈប់វិញហើយក៏បានដាក់ពាក្យប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក រៀបចំដោយទូរទស្សន៍មួយក្នុងស្រុកនៅឆ្នាំ2018ចុងក្រោយបំផុតនាងក៏ត្រូវបានផលិតកម្មក្លាស៊ីហើយចូលធ្វើជាតារាចម្រៀងកងត្រាកាលដើមឆ្នាំ2019នៅក្នុងផលិតកម្មនេះតារាចម្រៀងវ័យ22ឆ្នាំមានបទជាច្រើនបានចេញជាបន្តបន្ទាប់នៅលើទីផ្សារហើយសត់សឹងជាបទពេញនិយមមានដូចជាបទមិនស្មោះស្រឡាញ់រកងាប់អី យល់ច្រឡំគេស្រឡាញ់យើងគេនោះជាស្រីកាប់ដាវដណ្ដឹងអូនទៅចង់សុំ Wi-Fi និងបាត់ឡានសេរ៉ែនជាដើមនិយាយពីវីយូចម្រៀងរបស់តន់ច័ន្ទសីមាវិញវាពិតជាមិនគួរឲ្យជឿដែលតារាចម្រៀងស្រីវ័យក្មេងរូបនេះប្រើពេលមិនដល់មួយឆ្នាំវ៉ាដាច់ទាំងអស់ដោយមានចំនួនអ្នកចូលទស្សនាសរុបរហូតដល់ទៅ 500M នេះមកតាមការបង្ហាញឲ្យដឹងពីផលិតកម្មកាឡាក់ស៊ីនវត្រាផ្អែកតាមរបាយការណ៍នេះគេអាចនិយាយបានថាកញ្ញាតន់ច័ន្ទសីមាគឺជាកំពូលតារាចម្រៀងវ័យក្មេងម្នាក់ដែលមានអ្នកទស្សនាច្រើនជាងគេនៅកម្ពុជានៅក្នុងឆ្នាំ2020កន្លងទៅនេះហើយនៅថ្ងៃនេះផលិតកម្មកាឡាក់ស៊ីនវត្រាក៏បានចេញចម្រៀងចាប់ដៃគូជាមួយនឹងកំពូលតារាចម្រៀងលោកព្រាបសវត្តការចាប់ដៃគូនេះ មិនមែនជារឿងចៃដន្យនោះឡើយទាំងនេះដោយសារតែសមត្ថភាពរបស់នាងជាហេតផល
នាងអាចមានឱកាសច្រៀងជាមួយដៃគូចម្រៀងលោកព្រឹកសវត្តបានបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាតាន់ច័ន្ទសីមាបាទពីក្មេងច្រៀងដែលស្មូតទៅតាមវត្តឥឡូវនេះខ្លាចជាកំពូលតារាចម្រៀងនៅក្នុងប្រទេសកម្ពុជាបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា